វិធីជួយឲ្យអ្នករក្សានឹងទប់កំហឹង1ត្រូវគិតមុននឹងនិយាយអ្វីមួយនៅពេលខឹងកំឡុងពេលដែលអ្នកកំពុងខឹងនោះវាជារឿងដ៏ងាយស្រួលក្នុងការនិយាយដោយមិនបានគិតហើយអាចធ្វើឲ្យអ្នកមានការហ្វឹកហ្វឺនយ៉ាងខ្លាំងចំណាយពេលមួយសន្ទុះដើម្បីប្រមូលអារម្មណ៍របស់អ្នកឲ្យត្រឡប់មកវិញមុនពេលនិយាយអ្វីមួយហើយអាចឲ្យអ្នកផ្សេងទៀតចូលរួមនិយាយកំឡុងស្ថានភាពពេលនោះ2ពេលស្ងប់អារម្មណ៍ចាប់ផ្ដើមបញ្ចេញកំហឹងនោះមកបន្ទាប់ពីចំណាយពេលគិតបានច្បាស់លាស់គប់ផ្សំទាំងអារម្មណ៍របស់អ្នកបានស្ងប់ហើយនោះអ្នកអាចបញ្ចេញពីភាពតានតឹងរបស់អ្នកតាមវិធីណាមួយដែលអ្នកគិតថាសមស្របខ្លែងពីកង្វល់និងភាពមិនសប្បាយចិត្តរបស់អ្នកតាមវិធីណាដែលមិនប៉ះពាល់ដល់អ្នកដទៃនិងព្យាយាមគ្រប់គ្រងស្ថានភាពនៅពេលដែលអ្នកនិយាយវា3ធ្វើលំហាត់ប្រាណការហាត់ប្រាណអាចជួយឲ្យអ្នកកាត់បន្ថយភាពតានតឹងនៅពេលដែលអ្នកកំពុងខឹងប្រសិនបើអ្នកមានអារម្មណ៍ថាកំហឹងរបស់អ្នកកើនឡើងអ្នកគួរចំណាយពេលក្នុងការដើរឬរត់ដែលវាអាចធ្វើឲ្យអារម្មណ៍របស់អ្នកស្រស់ថ្លានិងកាត់បន្ថយនៅកំហឹងរបស់អ្នកផងដែរ4រកពេលសម្រាកខ្លីមួយប្រចាំថ្ងៃការសម្រាកប្រចាំថ្ងៃមិនមែនចាំបាច់សម្រាប់តែក្មេងនោះទេផ្ដល់ពេលវេលាខ្លីមួយសម្រាប់ខ្លួនឯងក្នុងមួយថ្ងៃសម្រាប់សម្រាកដោយពេលខ្លះការមិនបានសម្រាកសោះក្នុងមួយថ្ងៃអាចធ្វើឲ្យអ្នកមានភាពតានតឹងនិងបង្កបានទៅជាការខឹងពេលវេលាដ៏ខ្លីសម្រាប់សម្រាកអាចធ្វើឲ្យអ្នកមានអារម្មណ៍ល្អក្នុងការងារនិងការសិក្សារបស់អ្នកឲ្យប្រព្រឹត្តទៅបានល្អផងដែរ5ព្យាយាមប្រើពាក្យគួរសមដើម្បីជៀសវាងការរិះគន់ឬការស្ដីបន្ទោសដែលអាចបង្កើនភាពតានតឹងអ្នកគួរប្រើនៅពាក្យខ្ញុំនៅពេលដែលអ្នកនិយាយឬដើម្បីរៀបរាប់អំពីបញ្ហាដែលអ្នកមានត្រូវចាំថាព្យាយាមនិយាយដោយការគោរពនិងមានភាពជាក់លាក់6កុំចងគំនុំការអភ័យទោសគឺជាឧបករណ៍ដែលមានអានុភាពបំផុតប្រសិនបើអ្នកអនុញ្ញាតឲ្យកំហឹងនិងអារម្មណ៍អវិជ្ជមានផ្សេងទៀតចូលមកក្នុងអារម្មណ៍ល្អដែលអ្នកកំពុងតែមានអ្នកអាចនឹងធ្វើឲ្យអារម្មណ៍របស់អ្នកទៅជាមនុស្សឆេវឆាវឬអារម្មណ៍នៃភាពល្វីងជូរចាប់ផ្ទាល់ខ្លួនដែលអាចនាំឲ្យអ្នកខ្លាចទៅជាមនុស្សទុច្ចរិត7ប្រើវិធីកំប្លែងដើម្បីកាត់បន្ថយភាពតានតឹងប្រើកំប្លែងដើម្បីជួយឲ្យអ្នកក្នុងការប្រឈមមុខនឹងអ្វីដែលបានធ្វើឲ្យអ្នកខឹងនិងរឿងមួយចំនួនដែលអាក្រក់បានកើតឡើងទៅលើអ្នកជៀសវាងការចំអកបញ្ឈឺចិត្តព្រោះវាអាចប៉ះពាល់ដល់អារម្មណ៍និងធ្វើឲ្យរឿងកាន់តែអាក្រក់ជាងមុនថែមទៀត8ត្រូវដឹងពេលណាដែលត្រូវស្វែងរកជំនួយរៀនដើម្បីគ្រប់គ្រងកំហឹងគឺជាបញ្ហាប្រឈមសម្រាប់មនុស្សគ្រប់គ្នាស្វែងរកជំនួយនៅពេលដែលអ្នកមានកំហឹងឬប្រសិនបើកំហឹងរបស់អ្នកគ្រប់គ្រងលែងបានវាអាចបណ្ដាលឲ្យអ្នកធ្វើរឿងអ្វីមួយដែលអ្នកបានសោកស្ដាយឬឈឺចាប់ដល់មនុស្សដែលនៅជុំវិញខ្លួន